បងប្អូនដែលចង់ឲ្យ page បងប្អូនមានអ្នកតាមដានច្រើនបាទដូច page មួយនេះខ្ញុំទៅតែបង្កើតបានតែមួយថ្ងៃទេអ្នកចំនួនឡើងទៅដល់ 10K follow អញ្ចឹងតើធ្វើដូចម្ដេចដើម្បីឲ្យមានអ្នកតាមដាន Facebook page បងប្អូនច្រើនហើយអ្នកឲ្យបេះដូងឬក៏ឲ្យ like នឹងច្រើនច្រើនអញ្ចឹងបងប្អូនទាំងគ្នាបងប្អូនចង់បានចំនួនអ្នក like ច្រើនចឹងអត់បាទនេះឃើញទេឡើង300បាទនេះ300ជាងដែរហើយចំនួនអ្នក follow 10K follow អញ្ចឹងក្នុងមួយថ្ងៃគឺយើងធ្វើបានហើយឬក៏លើសនឹងក៏បានដែរបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំ recommend បងប្អូនបាទចូលមកកាន់ website មួយអញ្ចឹងបងប្អូនទាំងគ្នាធ្វើការចូលមកកាន់ website KH Booster បាទនេះបងប្អូនទាំងគ្នាគឺ khbooster.com បងប្អូនវាយប៉ុណ្ណឹងណា khbooster.com បន្តមកទៀតគឺយើងចុចពីថា sign up sign up បន្ទាប់មកគឺបងប្អូនចុចពីថា continue with Google នេះមកអញ្ចឹងវា direct ទៅកាន់ Gmail បងប្អូនទាំងគ្នាបាទអញ្ចឹងយើងធ្វើការចុចឈ្មោះមួយ Gmail វាលឿនជាងបងប្អូននេះមកកាន់ Gmail អញ្ចឹងយើងចូលមកកាន់ Gmail យើងមកបងប្អូនបាទអញ្ចឹងយើងចាំមួយ plate បាទឥឡូវយើងចូលមកកាន់ website KH Booster ហើយអញ្ចឹងបន្តមកទៀតគឺបងប្អូនទាំងគ្នាបាទជ្រើសរើសយកនេះយក Facebook ឬក៏យើងយក follow នេះក៏បានដែរបាទយកក្រុមហ្នឹងមកតបមក category នេះបាទគឺយើងយកបាទមួយណាដែលបងប្អូនចង់បានអញ្ចឹងខ្ញុំ recommend បងប្អូនប្រើខាងក្រោមនេះនឹងវាលឿនណាបាទ OK បន្តមកទៀតបាទតបមកកន្លែង service នេះកន្លែង service នេះគឺយើងយកអឺព្រោះវាមានតែមួយទេបាទយើងយកមួយហ្នឹងមកហើយកន្លែង link នេះយើងចូលមកកាន់ page របស់យើងវិញហើយយើងចុចសញ្ញានេះបាទត្រី3បាទ save profile យើង copy link នេះមកតមកយើងចូលមកកាន់ website យើងវិញហើយយើង paste paste ចូលនេះមកបាទ OK តមក quantity នេះយើងដាក់ចង់ដាក់ប៉ុន្មាន1000យើងវាយ1000មកអញ្ចឹង 1K បាទ 1K តែ1ដុល្លារ38សេនទេហើយវាមាន service ធូរថ្លៃនឹងជាងនឹងតិចទៀតបងប្អូនវាមិនថ្លៃដល់អ្នកហ្នឹងទេណាវាមានអាថោកជាងហ្នឹងវាមានអាថ្លៃជាងហ្នឹងក៏មានដែរហើយយើងចុច submit ទៅគឺ OK ដោយសារសេវាកម្មនេះវាល្អបងប្អូនបាទអញ្ចឹងយើងដាក់ភ្លាមវាដំណើរការវាលឿនទេសម្រាប់ service មួយហ្នឹងបាទហើយក្នុងនោះមានសេវាកម្មច្រើនណាស់ហើយបើបងប្អូនចង់ធ្វើការដាក់លុយយើងចុចពាក្យថា deposit នេះមកហើយចុចលើនេះមកយើងដាក់5ដុល្លារអញ្ចឹងទៅចុច pay now ទៅអញ្ចឹងវាចេញ QR code ដល់បងប្អូនធ្វើការដាក់ប្រាក់ឲ្យនេះចេញ QR code អញ្ចឹងណាបាទអញ្ចឹងវីដេអូហ្នឹងមកប៉ុណ្ណឹងឯងបងប្អូនទាំងគ្នាបាទសូមអរគុណច្រើនបាទ។